គេលោកណេននេះអូម៉ាតអាណាស្លអានំធំប្រហុកតិចឡំយ៉ាងថាទៅអាណាចំនឆាកដៅគ្រូខ្រីទៅហើយនេះចង់អាយ៉ាស់ទ្រូងងាប់អត់និយាយស្មោះត្រង់អាត្មាមិននិយាយលេងទេគេថានិយាយលេងទៅកុំឃើញនិយាយឲ្យសើចនិយាយសើចនិយាយអីថាលោកនឹងនិយាយលេងមែនទេកុំច្រឡំបើមិនដើរជួបមកខ្មាតគ្មានអាណានិយាយខើទេខ្ញុំដល់ចឹងទៅចឹងមែនដល់ទៅបោលទៅទៅលើនឹងលោកហ្នឹងមុខដូចកចំបាញ់លោកមែនណាឲ្យទៅយំយំអញអញអញគ្មានអីឆ្ងាញ់ទេអញអញអញក្រុមក្នុងចិត្តលោកជេក្នុងពោះអឺអឺទៅក្រៅពេកឲ្យសូត្រធោះលោកមែនសូត្រច្រើនជាងហ្នឹងដល់ឲ្យពេលបច្ច័យលោកនោះច្រើនជាងដល់លំហូបលោកនោះឆ្ងាញ់ជាងដល់ពេលប្រកេនលោកធំលេងអស់អើញោមឲ្យប្រកេនលោកក្រោមម្ដងណានិយាយពីមុខគេដូចកចងបាញ់អាអ្នកប្រកេនមុខដូចកចងបាញ់លោកគ្រូអត់ទទួលបាសកណែនិយាយសកាច់ប្របេនោះណាហើយបានដល់និយាយអញ្ចឹងបានត្រូវចាប់អ្នកប្រេកលួងណាដល់ពេលឲ្យបានហុចមកលោកណេនប៉ណ្ណលោកណេនដោយសារពីលើនឹងសល់ណាបានមកលោកណេនហ្នឹងអ្នកធ្វើប៉ុនអញ្ចឹងអញ្ចឹងអត់សូវស្រួលទេញោមហើយបើគិតថាប៉ុនបានអត់ច្រើនទេព្រោះយើងធ្វើប៉ុនយើងប្រកាន់បាត់ហើយហ្នឹងសង្ឃទានគេឲ្យទានចំពោះសង្ឃមិនប្រកាន់ថាលោកចាស់មិនប្រកាន់ថាលោកក្មេងមិនប្រកាន់ថាលោកចេះមិនប្រកាន់ថាលោកល្ងង់ហើយអ្នកខ្លះគេមិនយល់ទេថាទេប៉ុនគេធ្វើចំពោះសង្ឃសង្ឃតលពិខោណែនគេមិនហៅថាសង្ឃនិយាយចេញមកដូចឈួតដូចគ្មានបានរៀនគ្មានបានសូត្រអីបន្តិចសង្ឃធ្វើទានវាខុសពីសង្ឃធ្វើកម្មយល់ទេសង្ឃធ្វើកម្មដូចជាកឋិនកម្មបវារណាកម្មអភិនកម្មអបោសតកម្មអានឹងគេនិយាយពីខុសសត្វពីព្រោះកម្មហ្នឹងมันអាចឲ្យលោកនេនចូលទៅចូលរួមបានទេតែបើសង្ឃធ្វើទានអត់ប្រកាន់ថាពិខុសអត់ប្រកាន់ថាមែនទេយល់ទេសំខាន់ឲ្យតែនិមន្តក្នុងសំណាក់នេះសង្ឃឧបមាថាឥឡូវចាស់ចាស់គេថាម៉េចពីដើមពិខុសសង្ឃធ្វើទានវេឲ្យឡើងជាសង្ឃចាប់ពី4អង្គឡើងទៅហើយពិខុសសត្វអ្នកនិយាយហ្នឹងគឺអត់បានរៀនទេអាត្មាហ៊ានថាអញ្ចឹងពីព្រោះបើអ្នកគេបានរៀនគេមិននិយាយអញ្ចឹងទេសង្ឃធ្វើទានមិនប្រកាន់ថា4អង្គ2អង្គ1អង្គទេសំខាន់ឲ្យតែចេះនិមន្តក្នុងសំណាក់នេះសង្ឃឧទាហរណ៍ថាញោមឥឡូវមានលទ្ធភាពធនធានក្រែលគួសមនិមន្តចាំបានប្រមាណលោក4អង្គដើម្បីឲ្យគ្រប់ចំនួនលោក4អង្គហ្នឹងនិមន្តធ្វើដូចម្ដេចបានបានបុណ្យទៅដល់ថ្វាយបង្គំផតប្រទេសអ្នកចាត់សង្ឃថ្វាយបង្គំឲ្យប្រាប់លោកម្ចាស់ខ្ញុំកណាសូមនិមន្តព្រះសង្ឃ4អង្គដើម្បីទទួលផតធ្វើពិធីរាប់បាតនៅផ្ទះខ្ញុំព្រះករណាក្នុងវេលាថ្ងៃស្អែកដល់មកដល់ពេលខ្ញុំកណានឹងចាត់មនុស្សឲ្យមកទទួលព្រះអង្គតែប៉ុណ្ណឹងទៅដល់លោកចាត់ទៅណេន2ពិខោ2ចាខ្លះទៅអីមិនឡើងមិនឡើងមិនឡើងបើណេន2អញ្ចឹងតណេនណេនកំយនណេនយកពិខោសត្វនិយាយចឹងខុសទៀតអារឿងសង្ឃទានណាសំខាន់អ្នកនិមន្តញោមញោមត្រូវយល់អ្នកនិមន្តណាបើថាញោមឯងនិមន្តព្រះសង្ឃហើយលោកចាត់មកណេនទាំងអស់ក៏សង្ឃណេន2ពិខោ2ក៏សង្ឃពិខោ1ណេន3ក៏សង្ឃណេនទាំងអស់ក៏សង្ឃពីព្រោះយើងបាននិមន្តក្នុងសំណាក់នេះសង្ឃយល់ទេអាហើយបើញោមថាទេឯងអត់លទ្ធភាពទេព្រោះគ្រាន់តែមកហ្នឹងប្រគេនចង្ហាន់ឆាន់ឆាន់ឲ្យពី3មេហ្នឹងត្រូវ3 40,000ទៀតអីមិនកើតទេអញ្ចឹងអត់មានលទ្ធភាពឥឡូវមកអង្គធ្វើសង្ឃកើតអីអញ្ចឹងថាកើតតែមកអង្គទៅវាកើតតែសំខាន់ចេះនិមន្ត
ទៅដល់ថ្វាយអង្គមផតប្រទេសអ្នកចាត់សង់លោកម្ចាស់ខ្ញុំកណាសូមនិមន្តព្រះសង្ឃមួយអង្គទទួលផតនៅផ្ទះខ្ញុំបករណាវេលាព្រឹកស្អែកឲ្យធ្វើពិធីរាប់បាតចេះចុះឬក៏មកព្រឹកថ្ងៃត្រង់តែប៉ុណ្្នឹងទៅក៏សង្ឃដែរសំខាន់អ្នកនិមន្តទេហើយបើយើងនិមន្តខុសយើងនិមន្តអីមកទៅដល់ថ្វាយអង្គមដឹកគុណដឹកគុណកណាសូមនិមន្តលោក4អង្គឲ្យរោភិក្ខុសត់ងាប់វេឲ្យងាប់ទៅក៏មិនឡើងជាសង្ឃដែរកុំចេះតែខ្លាំងញាតញោមបើថាមិនដឹងទេប្រាប់យកតបំទៅអ្នកព្រែកកលួងកុំចេះហ៊ានថ្ងៃនេះមកទេកលឹងនេះ2រោងញោមនេះទេនៅតនេះ1រោងហើយម៉ោង2ទេសនាគេនៅទេសនានៅស្អីអាគៀនស្វាយក្រៅគៀនស្វាយក្រៅឲ្យឆ្លងទឹកមកត្រើយមកខាងទៀតដឹងដំណាទេហើយថ្ងៃទី21នេះសម្ដែងធោឆ្លងស្ថានីយវិសុទ្ធពលឺធោព្រះពុទ្ធនៅវត្តកោះមេតាពោធិវង្សដឹកគុណដងចន្ទីនេះញាតិញោមចេញទៅស្ដាប់ទៅហើយថ្ងៃ22ត្រូវទៅសម្ដែងធោនៅក្រុងបវត្តក្រុងបវត្តយើងសរៀងសរៀងណាហើយថ្ងៃទី23ទេសនាបំបញ្ចុះខន្ធសីមានៅស្រុកស្វាយទៀតខេត្តស្វាយរៀងដដែលឯកឧត្តមផ្កាយ4គាត់មុនលោកគ្រូអគ្គបណ្ឌិតសម្ដែងឲ្យដល់ម៉ោងឡុងចន្ទថាទេថ្ងៃ23នេះញាតិញោមចង់ទៅស្ដាប់អីអញ្ជើញទៅចាំអាត្មាទេឲ្យមួយឆ្ងាញ់ហ្មងទៅស្ដាប់នៅស្វាយរៀងណាអូឆ្ងាយពេកហ៎អូឆ្ងាយពេកនឹងអណិតដែរនិយាយចឹងឆ្ងាយមកមកណាហ្នឹងហើយចឹងបានថាបំគឺថាបើយើងយល់ឬសំណកធ្វើទេញាតិញោមតែបើយើងមិនយល់ប្របាក់ធ្វើបន្តិចដោយធ្វើទានចំពោះសំដឹងរឿងហួរទៅវិខោហួរទៅវិខោនេះអាត្មានិយាយកន្លែងហ្នឹងបន្តិចមុននឹងចូលដល់កម្មវិធីយើងព្រោះមកដំខែកដាលភិកច្រើនបុរាណខ្លាំងហ្មងហើយតាបុរាណហ្នឹងបងអាត្មាឆ្លាប់ជួបហើយគេហៅអាចារ្យពីម្ដុំខាងស្អាងទៅម្ដុំអង្គរបរិយហៅពីខុសុតអត់មានយកនៅសោះទេសនាហ្នឹងដាក់ឲ្យប៉ាំងប៉ាំងនោះហ្នឹងដាក់លំតាអស់ហ្នឹងអត់មានមាត់ឯណារួចព្រោះអត់ដឹងរឿងធ្វើបន់ប្រកាន់ហៅរវិខុលោកមែនអត់ទៅអត់យកថាអត់ឡើយជាសង្ឃនិយាយចេញមកដំណើបដំណើបដូចវាមិនត្រូវរឿងអាចងរឡងៃឆានរឡងៃចេះតែលោកវិខលោកមេមិនចេះឆានអីហ្នឹងអត់ទៅបច្ច័យ4មិនស្បងចេះស្លៀកដល់វិខលោកមេដើរស្រាប់រឡងៃហ្នឹងនិយាយចេញមកប្រផ្លាក់ប្រភ្លឹងចង់និយាយតែនិយាយនិយាយដល់នោះផ្អើលឡើងខ្ទេចអស់ឡើយនិយាយនេះសើចឌឺទៀតណាអូថ្លើមធំអូណែណែណាប់ពត់ចេះញ៉ោះដល់អាញាតញោមនេះចូលចិត្តឡងយ៉ាងថាអូធូហ៎ព្រោះឡងចាំថានិយាយមិនសូវផ្អែមទេខ្ញុំសំដីតែប៉ុណ្ណឹងប៉ណ្ណញាតញោមខ្លះគាត់ថាអ្នកគេមិនយល់ថាហើយចេះឆ្ងល់ចេះទៅមិនលោកអាចឹងមកទេសនានិយាយមកលេងដាក់តាំងគ្មានផ្អែមគ្មានលួយអីបន្តិចទេឲ្យលោកអញ្ចឹងចេះមិនមកដែរតែគេថាអញ្ចឹងទៀតមានគេថាអញ្ចឹងទៀតបាទអាត្មារកកំចង់ផ្អែមពេកសំោចវាមិនដែរងាប់ក្នុងពីអំបិលយល់វាច្រើនតែងាប់ក្នុងពីស្គរអាសក់ក៏អ៊ឺអាសៅក៏អ៊ឺផ្អែមម៉ែអានឹងបោកឆ្ងាញ់អ៊ូម៉ែខ្ញុំ
ចំណាមើលកូនដូចគ្នាបើសំដីដូចឡុងចាន់ថាម៉ែអ៊ុំសៅឲ្យអីទេបើណាផ្អែមម៉ែម៉ាម៉ាក់ម៉ាក់អោប៉ាប៉ាអំបាញ់និយាយខ្ញុំស្រឡាញ់ម៉ាក់ឲ្យប៉ាជាងគេអូលួងម្លេចលួងកើតហ្នឹងបាញ់និយាយឲ្យអាលិញគ្មានសល់ទេតាផ្ទះអីក៏អស់ដែរអញ្ចឹងណាញាតិញោមបាទថ្ងៃមុនអាត្មាទេសនានៅព្រៃត្មាក់កូនគេនោះតាឲ្យចែកឲ្យអស់លីងនិយាយទៅគាត់និយាយទៅទេសរឿងណាអាត្មានិយាយទៅគាត់ស្អកទឹកភ្នែកអាត្មានិយាយរឿងកូនឈួតស្គួតដល់ពេលអាដីវាឡើងថ្លៃមកចង់គម្រាមម៉ែឪយកដីបន្តទៀតណែហើយការឲ្យម៉ែឪចែកឲ្យអស់ហើយគាត់ថាឲ្យអាពៅច្រើនជាងគេព្រោះគាត់នៅមួយអាហ្នឹងដល់ទីបំផុតដឹងគាត់នៅក្បាលដៃបន្តិចបន្តិចនៅកន្ទុយអីបន្តិចបន្តិចណាមកតដើមគ្នាឲ្យណាឲ្យម៉ែឪឲ្យម៉ែឪព្រមឲ្យផ្ដឹងម៉ែឪបកើខ្លួនឯងនេះកូនថោកទៀតជាងបលិទ្ធទៀតកូននេះតែអាណត្តអត់មានចំណែកអីឲ្យហើយអស់ហើយហ្នឹងហើយដល់ពេលថ្ងៃបំគាត់មានកូនណាមកអត់មានមកទេអាផ្ដឹងម៉ែហ្នឹងអត់មកទេមកតាកូនណាត្រមត្រូវទេនេះកូនអញ្ចឹងណាញាតិញោមគាត់មើលមែនតែមិនឲ្យអីសោះណាឲ្យហើយហើយមិនទៀមទេទៀតចង់ឲ្យម៉ែនឹងអត់អីលីងហ្មងណាចឹងបានផ្ដាំម៉ែម៉ែផងកុំតាន់ឲ្យទុកចិត្តកូនពេកទុកចិត្តតឡុងចាន់ថាមួយបានហើយព្រោះកូនកូនកុំសូវទុកចិត្តពេកប្រយ័ត្នណាប្រយ័ត្នតែដីឡើងថ្លៃវាដីឯងទៅធ្វើជាជីកុំចេះជាជីណាក្រាន់ប៉ះជាជីនេះវិញអត់សូវស្រួលទេយាយជីហ្នឹងយាយមួយហ្នឹងទៅស្រួលទេយាយហ្នឹងទៅវត្តស្រាក់ពេញមួយវិញពេញលើដើមមុខយាយនេះមុខទៅវត្តទៅដូនហូបមកយូបុកមិនសូវស្រួលទេយាយយាយនៅក្រោយនោះក៏អញ្ចឹងដែរមិនសើចគេទេបុកមិនសូវស្រួលលើគ្នាហ្នឹងអ្នកប្រេកលួងហ្នឹងចេញពីដល់អរិយខ្សាត់មកមកផ្លែនណាមានអាត្មាឆ្លងកន្លែងដល់អរិយខ្សាត់ហ្នឹងมันបានឆ្លងទូដល់ស្វាយជ្រុំណាមកតាមហ្នឹងបដ ாய் ទៅមិញហ្នឹងឥឡូវនេះរឿងចែកដីចែកដីគេនិយាយថាធ្វើចែកដីត្រូវតែមើលរកកន្លែងណាដែលមានហុងស៊ុយហើយយើងមិនមានមើលទេអត់មើលទេឲ្យទៅលោកថាឲ្យពុតដាក់ព្រឹបហ្នឹងណាឲ្យតែក្នុងដីវត្តកន្លែងណាក៏ហុងស៊ុយដែរបើគ្មានតាហុងក៏គ្មានតាស៊ុយដែរញោមត្រូវចាំអញ្ចឹងតាស៊ុយនៅបលីតាហុងនៅភូមិសមុកស្រុកអង្គរបរៃមានតាហុងមួយតាស៊ុយមួយតាសុយ1002តាហុង1001ទេហើយតាហុងឥឡូវ84ហើយតាហុងហើយគាត់អត់សូវឈឺទេតាហ្នឹងបានជាមិនសូវឈឺអាផ្លូវទៅវត្តអាផ្លូវទៅបាផ្លូវរួមទៅវត្តថ្ងៃណាក៏កាន់ជាប់ទៅវត្តថ្ងៃណាក៏កាន់ជាប់ទៅវត្តហើយក្បတ်មួយអត់ទំនេរទេដើរពីផ្ទះទៅចឹងមើលផ្លូវណាក៏ហីក៏ហុកដល់កាក់ហើយកាប់ដាក់ឲ្យបង្ហាត់ហើយបានទៅទៀតហើយព្រៃក្បែរផ្លូវហ្នឹងកំឲ្យគេជិះម៉ូតូជិះកង់អីប៉ះលួខ្ទេចនៅឯវត្តលួខ្ទេចទៀតគាត់ថាគាត់មិនដាល់ឈឺអីអញ្ញែញ៉ៃដូចគេយ៉ាងច្រើនគាត់ទៅវល់មុខវល់បន្តិចទូចមិនដាល់អីអាណាទៅបតោសរោមចាក់ថ្នាំដូចគេ84ហ្នឹងគាត់ថាយឹងមកពីគាត់អាសាចឹងណាគាត់ណាហាត់ប្រាហ្នឹងផងណាមួយដូចបនគាត់ខ្លាំងផងផ្លូវក៏ហេងក៏ហងគាត់ធ្វើរហូតហើយយើងគ្រប់គ្នានេះចាំដល់អាយបានអកញាណាធ្វើឲ្យអាមុខផ្ទះខ្លួនឯងហើយហ្នឹងគាត់ណាបីចាក់មិនទីនោះក៏ខ្ជិលនោះខ្ជិលចឹងចឹងបានរស់ស៊ីស្អីតាន់គេចឹងចឹងបានយកពីប្រាប់បើនៅធ្វើវងើវងើហើយចាំតែណាធ្វើឲ្យមុខផ្ទះខ្លួនឯងសោះ
ចឹងបានភូមិខ្លះមិនអាត្មាអាត្មាមិនទៅអាត្មាមិនទៅដល់ម៉ោងខាងម៉ោង7ម៉ោង7យប់ទេអាត្មាដល់គិតចុះគាត់ឡើងទៅមិនដល់ខ្ជិលទៅខ្ជិលអីញោមឯងនៅនៅគិតទេក្រេពីណាមកលោកហ្នឹងទេអាត្មាមិនទៅទេបានស្អីទៅគ្រាន់តែខ្លងមុខផ្ទះមិនចាក់ហោនៅឡានទៅម្ដងចង់ងាប់ចង់រស់ប្រកេន40ម៉ឺនគ្រាន់តែយកមកធ្វើឡានវិញអស់លីងដោយអត់ណៅទៀនហោះអាខ្លងមុខផ្ទះទៅចាំគេធ្វើចាំគេធ្វើមិនដឹងកើបានគេធ្វើបើមុននឹងគេធ្វើត្រូវធ្វើគេថាចាំទេវតាជួយត្រូវទៅជួយខ្លួនឯងសិនទៅដល់ពេលដល់ពេលគេជួយហើយឯងចាំដងកាលអូចិត្តងប់បានហើយចាំហៅគេចឹងឈឺមកមកបាច់តាមពេលទៅចាំចិត្តងប់ចាំបតាមពេលបតោសរោមួយអញអូធ្វើចឹងនឹងឲ្យយើងត្រូវចេះមើលមុខផ្ទះយើងរៀបចំពពុះស្អាតទាំងអស់គ្នាហើយមានបនមានទៀនមិនលោលោជាទៅហើយដល់លេងតង់ម្ដងលេងបកាច់បកិនដីប្រហែល1គីឡូជិះចង់កន្លះម៉ោងយកឯងគិតមើលណាក់ឡោដៃជិះហើយកន្លះម៉ោងនោះវាងលេចវាងកើតគេចលេចគេកើតភ្លុកកហុកចម្រូវចម្រូវយកគងវ៉ាន់នេះគេចលេចគេកើតទៅក្បែរណាផ្លូវអាផ្លូវមុខផ្ទះនេះມັນជិះទៅជិះក្បែរត្រានបាយបានទៅរួចចៃណាប៉ះមួយអារោងបាយគេនឹងដួលខ្ទេចទៀតដល់សារក្រោយគុំមិនទៅទៀតអត់ទេអត់ទៅហើយប្រាប់ថ្ងៃក្រោយក៏មិនស្មានដល់នឹងអត់មកទេព្រោះស្អប់មុខអារបៀបមានចេះខ្មាស់គេអីបន្តិចចាស់ចាស់ហើយនៅចាក់កតុយលេខរងថ្ងៃយូរស្អីយាយយាយនោះនិយាយសសនោះហ្នឹងមិនធម្មតាខ្ញុំសបីដើមនេះមិនមុំចែកដីគេថាអាត្មានិយាយតាមពាក្យគេថាណែខ្ញុំជួយភិកអស់នេះគេថាចែកដីធ្វើទៅរកកន្លែងណាមានហុងស៊ុយអាត្មាផ្ដាំថាបីវត្តកន្លែងណាកំហងស៊ុយដែរឲ្យទៅលោកឲ្យហងស៊ុយទាំងអស់ហើយអ្នកមិនដឹងថាអឺមើលនេះហងស៊ុយមើលនោះហងស៊ុយខ្លាំងអី